បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទលោកយាយលោកតាលោកអ៊ំលោកពូលោកម៉េងណាបងប្អូនបាទថ្ងៃនេះមកដល់ថ្មីមួយទៀតហើយបងប្អូនបាទជាមួយនឹង Nissan Frontier បាទស៊េរីឆ្នាំផលិតឆ្នាំ2001បងប្អូនបាទប្រភេទឡាន6ម៉ាស៊ីនបាទប្រើសាំងហ្គាសអូតូណាបងប្អូនបាទប្រើសាំងហ្គាសអូតូហើយជាមួយនឹងប្រភេទឡានដែលប្រភេទប្រើប្រាស់ជាមួយនឹងបបលេខអូតូកាពីតាបាទប៉ុង2បងប្អូនណាបាទហើយប្រភេទឡាន2កັບមានត្រង់បាទមានគ្រប់ផ្នែកខាងក្រោយបាទមានឈ្នាន់ជាន់ជើងបាទជាមួយនឹងវិកាតំបូលលើបាទឡាននៅសនំតែម្ដងបាទបងប្អូនណាបាទឡាននៅសនំតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលឃើញតាមរយៈការបង្ហាញនេះបាទសិនជាឆ្លឡាញឬក៏ពេញចិត្តបាទឬក៏ចាប់អារម្មណ៍បាទជាមួយនឹងឡានមួយគ្រឿងនេះអាចមកមើលដល់កន្លែងមកមើលដល់ទីតាំងផ្ទាល់ណាបាទឡានស្អាតមែនតើបាទប្រភេទឡានដែលមានផ្លាកលេខភ្នំពេញសេសំទោសប្រភេទឡានដែលមានផ្លាកលេខបាទសេអនុ 2A5411 បងប្អូនបាទប្រភេទឡានពណ៌ទឹកប្រាក់បាទដែលជាប្រភេទឡានពេញនិយមតែម្ដងបាទហើយឡាននេះគឺមានសេវាលក់បង់រំលោះបាន25ខេត្តក្រុងឬក៏ពុកម៉ែបងប្អូនបាទចង់លក់ឬក៏ចង់ដូរសេរីចង់បង់ជាទិញជាលុយសុទ្ធក៏បានបងប្អូនបាទជាមួយនឹងទីតាំងឃ្លាំងសុខហេងគឺមានឡានជាច្រើនគ្រឿងបាទសម្រាប់ពុកម៉ែបងប្អូនអាចធ្វើការជ្រើសរើសសាកនឹងតេស្តបាទជាមួយនឹងឡានដែលផ្ទាល់បាទហើយមានឡានច្រើនគ្រឿងដែលសម្រាប់ពុកម៉ែបងប្អូនអាចធ្វើការជ្រើសរើសបានតែម្ដងបាទជាក់ស្ដែងដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទឡាននេះខ្ចីបងប្អូនណាបាទប្រភេទឡានពណ៌ទឹកប្រាក់បាទទឹកថ្នាំបាញ់តិចមែនតើបាទហើយជាមួយនឹងសនំយ៉ាន់ស៊ីនសបកនៅថ្មីហើយជាមួយនឹងសំពុះបាទលេងហើយមកស្អាតបាទគ្រឿងក្នុងគ្រឿងក្រៅបាទម៉ាស៊ីនប្រអប់លេខ M ហើយឡាននេះគឺមានការធានាលើម៉ាស៊ីនប្រអប់លេខ1ខែហើយជាមួយនឹងការធានាលើឡានអត់កាត់តជាមួយនឹងការធានាលើឡានដែលមានឯកសារគ្រប់បាទអញ្ចឹងពុកម៉ែបងប្អូនបាទចង់បង់រំលោះក៏បានដែរបាទការចូលរួម 15% នៃតម្លៃឡានគឺស្មើនឹងតម្លៃ1500ណាបាទ1500ដុល្លារហើយពុកម៉ែបងប្អូនអាចដាក់ឯកសារបាទមានដូចជាអត្តសញ្ញាណប័ណ្ណមកឬក៏សភើស្នាក់នៅបាទអាចដាក់ឯកសារសិក្សាបង់រំលោះបានតែម្ដងបាទហើយជាក់ស្ដែងដោយពុកម៉ែបងប្អូនបានឃើញហើយបាទប្រភេទឡានប៉ុង2អូតូកាពីតាបងប្អូនណាបាទទាំងទឹកថ្នាំស្អាតបាទឈ្នាន់ជាន់ជើងនៅសនំស៊ីនហើយជាមួយនឹងវិកាតំបូលើហើយផ្នែកត្រង់ខាងក្រោយនេះគឺមានជាមួយនឹងគ្រប់បាទប្រាប់គ្រប់ខាងក្រោយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលដឹកទំនិញបាទឬក៏ពុកម៉ែបងប្អូនដែលជាអាជីវករបាទឬក៏អ្នកប្រើប្រាស់ជាលក្ខណៈគ្រួសារក៏បានដែរបាទបងប្អូនបានឡានស្អាតមែនតើនៅឡាននេះគឺធ្វើការដាក់លក់ក្នុងតម្លៃធូរថ្លៃសមរម្យទេបាទហើយជាមួយនឹងការលេងតែមហើយបាទជាមួយនឹងស្តុបអីនៅសនំស៊ីនទាំងអស់បងប្អូនបាទស្តុបអីនៅសនំស៊ីនហើយជាមួយនឹងប្រភេទផ្លាកលេខគឺភ្ជាន់ QR code ថ្មីបាទរួចរាល់មកផ្លេតែម្ដងបាទជាមួយនឹងផ្លាកលេខណាបាទគឺភ្ជាន់បាទ QR code ថ្មីតែម្ដងបាទហើយជាមួយនឹងកន្ទុយសដងហ្នឹងគឺនៅបាទសនំស៊ីនទាំងអស់បាទបងប្អូនបាទអញ្ចឹងដូចពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹង Nissan Frontier មួយគ្រឿងនេះបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍មកក្នុងការប្រើប្រាស់បាទចង់បានឡានប្រភេទឡាន2កັບតែប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន6ម៉ាស៊ីនបាទប៉ុង2អូតូកាពីតាបាទប៉ុងនេះគឺនៅដំណើរការទាំងអស់តែម្ដងបងប្អូនណាបាទហើយជាមួយនឹងការលេងបាទតុបតែងតែមហើយមកស្អាតបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទយ៉ាន់នេះនៅសនំស៊ីនហើយជាមួយសបកថ្មីបាទធានាលើម៉ាស៊ីនប្រអប់លេខ1ខែជាមួយនឹងការធានាលើឡានអត់កាត់តធានាលើឡានដែលមានឯកសារគ្រប់តែម្ដងបាទបាទឥឡូវនឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទ
បាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនវិញម្ដងបងប្អូនណាបាទជាមួយនឹងប្លុកម៉ាស៊ីនបាទប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន6ម៉ាស៊ីនហើយអូតូសាំងហ្គាសបងប្អូនណាបាទហ្គាសគឺប្រភេទហ្គាសប៊ិចបាទអញ្ចឹងពុកម៉ែបងប្អូនបាទនេះគឺប្រភេទហ្គាសប៊ិចនៅអែមមែនតែនបាទម៉ាស៊ីនវិញជន់ស្ងាត់បាទជន់ស្ងាត់ស្ទុះរត់ខ្លាំងបាទជាមួយនឹងសាច់ដែកសាច់ច្រឡាំងឯនៅស្អាតណាស់ប្រព័ន្ធភ្លើងគ្រឿងជាន់ហ្នឹងគឺនៅបាទដំណើរការមួយអែមបាទរីឯប្រព័ន្ធហ្គាសវិញបងប្អូនបាទគឺជាប្រព័ន្ធហ្គាសអូតូម៉ាទិកបាទរកការមានលេខធ្លាយលេខអីគឺប្រព័ន្ធហ្គាសផ្ដាច់ដោយអូតូបាទម៉ាទិកតែម្ដងបាទហើយជាមួយនឹងអាគុយអីគឺនៅភ្លើងខ្លាំងបងប្អូនណាបាទអាគុយនៅភ្លើងខ្លាំងបាទសាច់ដែកស្អាតបាទក្លុកកលៀតហ្នឹងគឺនៅមកខ្ចីតែម្ដងបងប្អូនណាបាទសាច់ដែកបាទក្លុកកលៀតហ្នឹងគឺនៅមកខ្ចីតែម្ដងបាទទាំងទឹកថ្នាំទាំងសាច់ដែកនៅអែមមែនតើណាពុកម៉ែបងប្អូនណាបាទនៅអែមមែនតើស្អាតមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានបំណងមកចង់បានឡានយកទៅប្រើប្រាស់ណាចង់បានឡានដែលចំណាយតិចបាទក្នុងការប្រើប្រាស់បាទឡាននេះគឺបើហ្គាសអញ្ចឹងការចំណាយនេះគឺតិចមែនតើបាទតិចបាទកាត់បន្ថយចូលទៅ 50% នៃសាំងឯណោះបងប្អូនណាបាទកាត់បន្ថយ 50% នៃការចំណាយនៃសាំងបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូននៅចង់បានឡានបាទបើហ្គាសណាចាប់អារម្មណ៍អាចមកមើលបានណាហើយក៏មែនមានតែមួយគ្រឿងនោះទេគឺមាន2គ្រឿងណាបាទសម្រាប់ Nissan Sun 1ដូចនេះបាទមួយប្រើសាំងសុទ្ធមួយប្រើហ្គាសសាំងអូតូបងប្អូនណាបាទអញ្ចឹងបើសិនជាចាប់អារម្មណ៍អាចមកមើលបានហើយឡាននេះគឺមានការធានាលើម៉ាស៊ីនប្រអប់លេខបាទមួយខែបាទជូនពុកម៉ែបងប្អូនតែម្ដងបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញបាទផ្នែកគ្រឿងក្នុងបាទជាមួយនឹងពិនភាកសាច់ជាប់គ្រឿងក្នុងបាទនៅស្អាតពុកម៉ែបងប្អូនណាបាទទាំងគ្រឿងជាប់ហើយជាមួយនឹងការលេងប្រភេទស្បែកបាទក្នុងហើយមកស្អាតហើយជាមួយនឹងភ្លីក្លុកកលៀតសាច់ដែកណាគឺនៅមកស្អាតនៅមកខ្ចីបាទគឺជាប្រភេទសាច់ដែកគឺនៅសនំសិនបាទហើយយើងមើលទៅខាងក្នុងវិញជាមួយនឹងកៅអីសំពុកគឺនៅស្អាតដូចគ្នាណាបាទប្រភេទឡាន2កັບចឹងតលាយមែនតើបាទហើយយើងមើលជាមួយនឹងភ្លីក្លុកកលៀតសាច់ដែកបាទនៅសនំបាទមិនទាន់មានប៉ះពាល់គួយខាតឬក៏បាញ់ថ្នាំអីទេបាទនៅភ្លីស៊ីនក្លុកកលៀតស៊ីននៅទាំងអស់ណាបាទសាច់ដែកកៅបាទកាយស៊ីននៅទាំងអស់បាទកាយស៊ីនបាទអត់ទាន់មានប៉ះពាល់ខូចខាតក្លុកកលៀតឬក៏ឡានមានបុកប៉ះកាត់តអីទេអត់មានទេបងប្អូនបាទធានាឲ្យបាទឡានអត់មានកាត់តណាបាទយើងមើលគ្រឿងក្នុងជាមួយនឹងសាច់ជាន់ជាងបាទនៅស្អាតបាទគ្រឿងជាន់ហើយជាមួយនឹងកៅអីសំពុះបាទកៅអីសំពុះគឺលេងឲ្យមកខ្ចីផងដែរបាទជាមួយនឹងកៅអីសំពុះហើយសាច់តាប់លោក៏នៅមកស្អាតដែរបងប្អូនណាបាទសាច់តាប់លោពងសុវត្ថិភាពបាទគ្រឿងជាន់ហ្នឹងអត់មានបាក់បែកអត់មានខូចខាតទេបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ល្ងាណាបាទនេះមុខម៉ាស៊ីនត្រជាក់ហើយជាមួយនឹងម៉ញេបងប្អូនណាមុខម៉ាស៊ីនត្រជាក់ម៉ញេហើយជាមួយនឹងប្រភេទឡានបាទពង2អូតូកាបីតានេះគឺប្រភេទកាបីតាបាទគឺនៅដំណើរការហើយជាមួយនឹងប្រភេទលេខអូតូមកគន់នៅដំណើរការរត់ស្រួលបងប្អូនណាបាទហើយអ្វីដែលពិសេសជាមួយនឹងការធានាលើម៉ាស៊ីនប្រអប់លេខបាទបន្ថែមទៀតណាបងប្អូនបាទហើយជាមួយនឹងគ្រឿងជាប់បាទនៅស្អាតណាបាទសាច់តាប់លោបាទត្បិតតែសេរីឆ្នាំ2001ហើយធ្វើការដាក់លក់ក្នុងតម្លៃធូរថ្លៃមែនតើបាទបងប្អូនណាបាទត្រឹមតែបាទ8,500 ដុល្លារទេបាទជាមួយនឹងតម្លៃគឺត្រឹមតែបាទ8,500 ដុល្លារទេបាទប្រភេទឡានលេងហើយមកស្អាតបងប្អូនណាបាទយើងមើលឈ្នាន់ជាន់ជើងបាទប្រភេទឈ្នាន់ជាន់ជើងលេងហើយមកស្អាតបាទបងប្អូនបាទហើយយើងមើលជាមួយនឹងលើដបូលបាទហើយកៅស៊ីននៅទាំងអស់មកលើដបូលកៅស៊ីននៅទាំងអស់បាទបងប្អូនណាបាទយើងមើលសាច់ដៃបាទសាច់ដៃខ្ចីមែនតើហើយជាមួយនឹងកាងស៊ីនបាទបងប្អូនបាទកាងដបូលស៊ីនបាទរបស់ Nissan ស៊ីនតែម្ដងណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញនេះបាទចង់បានឡានបាទនៅសនំស៊ីនណាចាប់អារម្មណ៍អាចមកមើលបានបាទឡាន Nissan Frontier បងប្អូនណាបាទហើយយើងមកមើលគ្រឿងជាប់គ្រឿងក្នុងបាទនៅមកស្អាតនៅមកខ្ចីអត់មានស្លេកស្លក់ខូចខាតទេបាទភ្លីក្លុកកលៀតនៅមកអែមណាបាទ
នេះមកយើងមើលជាមួយនឹងភ្លីក្លុកក្លៀតបាននៅមកស្អាតនៅមកអែមតែម្ដងបាទបងប្អូនអត់មានខូចខាតទេហើយយើងមើលទៅខាងក្នុងជាមួយនឹងកៅអីស្រោមពូកក៏នៅមកស្អាតដូចគ្នាបងប្អូនណាបាទកៅអីស្រោមពូកនៅមកស្អាតនៅមកអែមតែម្ដងបាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលជាប្រិមិត្តបាទអ្នកតាមដានការផ្សព្វផ្សាយបើសិនជាស្រឡាញ់ឬក៏ពេញចិត្តណាចាប់អារម្មណ៍បាទចង់បានឡានអាចមកមើលដល់កន្លែងដល់ទីតាំងផ្ទាល់បាទឡាននេះនៅអែមមែនតើបាទគ្រឿងក្នុងបាទសាច់ជាប់តាប់លោពងសុវត្ថិភាពបាទជាមួយនឹងស្រោមចកូតអឺជាមួយនឹងកុងតើកលោកកុងតើសាំងបាទនៅដំណើរការមកស្អាតហើយនៅសនំស៊ីនតែម្ដងបាទបងប្អូនណាបាទនៅសនំស៊ីនតែម្ដងបាទបាទឥឡូវនេះខ្ញុំមកបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងការលេងតបតែងណាបាទហើយនេះយើងមើលជាមួយនឹងការលេងតែមហើយមកស្អាតណាបងប្អូនបាទលេងតែមហើយជាមួយនឹងអសបប្រន់ធាហ្នឹងគឺស៊ីនតែម្ដងបាទបងប្អូនបាទជាមួយនឹងការលេងតែមហើយមកស្អាតបាទអញ្ចឹងខ្ញុំបានធ្វើការបង្ហាត់ជាមួយនឹងផ្នែកត្រង់បាទបាទផ្នែកត្រង់នេះគឺយើងអាចដាក់បាទជារបស់របរហើយយើងខ្លាចខូចខាតឬក៏ខ្លាចបាត់គឺយើងដាក់ក្នុងក្លុបនេះបានណាបាទក្នុងក្លុបនេះនៅបាទគ្រឿងស៊ីនជ័រស៊ីនបាទអត់ទាន់មានបាក់បែកខូចខាតទេបាទគ្រឿងជ័រហ្នឹងបាទនៅស្អាតមែនតើនេះហើយជាមួយនឹងភ្លីបាទផ្នែកខាងក្រោយហ្នឹងគឺនៅស៊ីនដែរបាទអត់ទាន់មានប៉ះពាល់ខូចខាតទេបាទភ្លីស៊ីនកៅស៊ីននៅទាំងអស់ណាបាទខាងនេះក៏ដូចគ្នាបាទភ្លីស៊ីនកៅស៊ីននៅទាំងអស់បាទគ្រឿងជ័រសាច់តាប់លោហើយយើងមើលដល់មើលពីចង្ងាយណាយើងអាចតម្លាក់ដបូលក្រោយមកក្រុមបានហើយយើងបើកទៅលើអញ្ចឹងដូចជាអូទមានដំណើរកំសាន្តបាទអត់មានរោងអត់មានម្លប់អីគឺស្រួលតែម្ដងណាគឺយើងប្រហែលត្រង់ហ្នឹងឡើងលើទៅយើងអាចអង្គុយបាទនៅហូបបាយឬក៏សម្រាប់បានណាបាទអាចអង្គុយហូបបាយឬក៏សម្រាប់បានបើសិនជាទៅកន្លែងណាដែលអត់មានដើមឈើអត់មានរំលប់បាទអត់មានម្លប់ច្រកអីបងប្អូនបាទមែនតើបាទអញ្ចឹងឥឡូវហ្នឹងខ្ញុំបាទធ្វើការបង្ហាញបាទត្រឹមតែប៉ុណ្ណេះបាទជាមួយនឹងNissan Frontier បាទស្រីឆ្នាំផលិតឆ្នាំ2001បាទប្រភេទឡានលេងហើយមកស្អាតបាទឡាននេះទាំងមុខទាំងក្រោយឡានអត់មានបុកប៉ះអត់មានពុកច្រែបាទប្រភេទតួសាក់ស៊ីស្អាតបាទម៉ាស៊ីនគឺអូតូហ្គាសសាំងបាទរីករាល់ជាស្រេចហើយជាមួយនឹងប្រភេទប្រអប់លេខអូតូកាពីតាបាទប៉ុង2បងប្អូនណាបាទឡាននេះគឺធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ8,500 ដុល្លារទេបាទប្រភេទឡានស្អាតប្រភេទមេឡានតែម្ដងបងប្អូនណាបាទប្រភេទឡានស្អាតប្រភេទមេឡានតែម្ដងហើយឡាននេះគឺមានការលក់បាទបង់រំលោះបានបាទសម្រាប់ពុកម៉ែបងប្អូនដែលជាអតិថិជនបាទ25កាត់ក្រុងឬក៏ពុកម៉ែបងប្អូនអាចដូរឡានសេរីឬក៏ពុកម៉ែបងប្អូនបាទចង់ទិញជាលុយសុទ្ធក៏បានដែរបាទសម្រាប់ឡានមួយគ្រឿងនេះបាទហើយតម្លៃធូរឡានរៀបចំហើយស្អាតបាទឡានទិញហើយយកទៅប្រើតែម្ដងបាទអត់មានចាំបាច់ទៅចំណាយពេលទៅរៀបចំទៅតុបតែងទេបាទពាក់ព័ន្ធនឹងឯកសារគឺការធានាជូនណាបាទធានាជូនឡានអត់កាត់តបាទធានាជូនឡានឯកសារគ្រប់បាទហើយជាមួយនឹងការធានាលើម៉ាស៊ីនប៉ប់លេខបាទមួយខែបាទជូនពុកម៉ែបងប្អូនតែម្ដងបាទយើងខ្ញុំបាទសុខហេងក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែជួយចុច like និង share វីដេអូរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ